កុនសម្រាប់ការជួយមកកម្មផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសគឺផាក់ឡូវគ្រឿងក្នុងជ្រូកជាមួយនឹងទឹកដូងខ្ចីណាជាមុខម្ហូបដែលមានរសជាតិឆ្ងាញ់ធ្វើញ៉ាំជួបជុំគ្រួសារក៏បានឬក៏ក្នុងកម្មវិធីជប់លៀងក៏បានដែរជាមួយនឹងវិធីសាស្ត្រចម្អិនបំបត្តិក្លិននិងធ្វើឲ្យសាច់ផាក់ឡូវរបស់យើងមានរសជាតិឆ្ងាញ់ពិសេសណាជាពិសេសប្រសិនបើយើងចម្អិនដោយខ្លួនឯងចាមិនត្រឹមតែមានរសជាតិឆ្ងាញ់គឺមានអនាម័យខ្ពស់ព្រោះយើងបានសម្អាតបានយ៉ាងល្អប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនាងខ្ញុំដល់ចប់នឹងបានឃើញនៅវិធីសាស្ត្រចម្អិនរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងចាហើយជាពិសេសនោះគឺនាងខ្ញុំនឹងបង្ហាញអំពីវិធីធ្វើទឹកជ្រលក់ផាក់ឡូវដ៏ឆ្ងាញ់ពិសេសជូនបងប្អូនទៀតផងណាគ្រឿងផ្សំសម្រាប់ធ្វើទឹកជ្រលក់មានដូចជាសៀងផ្អែមចាទឹកគ្រឿងផ្សំផាក់ឡូវជាមួយនឹងទឹកម្ទេសចាជាមួយខ្ទឹមសខ្ទឹមក្រហមជាមួយនឹងស្ករសម្ទេសហឹរចុងក្រោយនេះគឺទឹកខ្មេះណាបងប្អូនសម្រាប់ទឹកគ្រឿងផ្សំផាក់ឡូវគឺយើងយកនៅពេលដែលយើងចម្អិនផាក់ឡូវចាគឺយើងដួសយកទឹកគ្រឿងផ្សំនោះយកមកទុកសម្រាប់ធ្វើទឹកជ្រលក់គ្រឿងផ្សំសម្រាប់ស្ងោរបំបត្តិក្លិនគ្រឿងក្នុងជ្រូកមានដូចជាអំបិលស្រាចិនឬក៏ស្រាសសម្រាប់ធ្វើម្ហូបចាគល់ស្លឹកគ្រៃមាននៅរំដេងចាមាននៅខ្ញីបងប្អូនចាហើយចុងក្រោយនោះគឺស្លឹកក្រូចសើចចាគឺមានក្លិនឈ្ងុយតែម្ដងសម្រាប់គ្រឿងផ្សំធ្វើផាក់ឡូវមានដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចចាជាមួយនឹងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងគ្រាប់ក្រហមផ្កាចាន់និងឈើអែមចាមានប្រេងខ្យងទឹកស៊ីអ៊ីវខាប់ចាជាមួយនឹងទឹកត្រីអំបិលខ្នុរចាចុងក្រោយគឺស្ករក្រហមណាបងប្អូនហើយក៏មាននៅរំដេងជាមួយនឹងខ្ញីផងដែរសម្រាប់គ្រឿងផ្សំធ្វើផាក់ឡូវគឺនាងខ្ញុំបានរៀបចំរួចជាស្រេចហើយចាហើយរត់តែពិសេសទៅទៀតនោះគឺថ្ងៃនេះនាងខ្ញុំធ្វើផាក់ឡូវជាមួយនឹងទឹកដូងខ្ចីណាបងប្អូនចាមានរសជាតិឆ្ងាញ់ប្លែកតែម្ដងណាសម្រាប់បន្លែទុកញ៉ាំជាមួយនឹងផាក់ឡូវគឺមានដូចជាស្លឹកខ្ទឹមជីរណាចាពិសេសនោះគឺត្រសក់តែម្ដងសម្រាប់សាច់ដែលនាងខ្ញុំយកមកធ្វើផាក់ឡូវមានដូចជាជ្រមុះចាជាមួយនឹងត្រចៀកបងប្អូនហើយក៏មានដូចជាអណ្ដាតចាហើយក៏មានបន្ថែមជាមួយនឹងគ្រឿងក្នុងជ្រូកតែម្ដងចាហើយដែលឃើញក្តៅៗហុយៗនេះបងប្អូនគឺនាងខ្ញុំទើបតែយកចេញពីឆ្នាំងស្ងោរដើម្បីបំបត្តិក្លិនណាចាតោះបងប្អូនអញ្ចឹងនឹងទស្សនាវិធីស្ងោរបំបត្តិក្លិនគ្រឿងក្នុងជ្រូកជាមួយនឹងខ្ញុំទាំងអស់គ្នាណាជាដំបូងគឺយើងត្រូវដាំទឹកឲ្យពុះសិនចាបន្ទាប់ពីយើងដាំទឹកពុះហើយគឺយើងត្រូវបន្ថែមជាមួយនឹងគល់ស្ក្រៃរំដេងខ្ញីស្លឹកក្រូចសើចចាបន្ថែមអំបិលកន្លះស្លាបព្រាបាយជាមួយនឹងស្រាចិន2ស្លាបព្រាបាយប្រសិនបើបងប្អូនមិនមានស្រាចិនសម្រាប់ធ្វើម្ហូបយើងមិនបាច់ដាក់ក៏បានដែរព្រោះពេលខ្លះនៅក្នុងផ្ទះរបស់យើងក៏អាចខ្វះគ្រឿងផ្សំដែរចាបន្ទាប់មកគឺនេះខ្ញុំដាក់សាច់ចូលស្ងោរសម្រាប់សាច់យើងត្រូវលាងសម្អាតឲ្យស្អាតជាច្រើនដងចាដោយច្របាច់ជាមួយអំបិលច្របាច់ជាមួយនឹងម្សៅឆាឬក៏បន្ថែមទឹកខ្មេះលាងសម្អាតតតែយើងជឿជាក់ថាគ្រឿងក្នុងរបស់យើងនោះគឺស្អាតល្អហើយបាត់ក្លិនទើបយកមកស្ងោរចាយើងស្ងោរនេះគឺដើម្បីឲ្យសាច់របស់យើងកាន់តែស្អាតបាត់ក្លិនហើយមានក្លិនឈ្ងុយទៀតផងយើងស្ងោររងាស់ប្រហែលពី10ទៅ15នាទីណាបងប្អូនបន្តមកគឺនេះខ្ញុំដាក់ឆ្នាំងឲ្យក្តៅចាដាក់គ្រឿងផ្សំធ្វើផាក់ឡូវនឹងចូលលីងឲ្យឡើងឈ្ងុយសិនណាចាយើងលីងឲ្យឈ្ងុយហើយឲ្យក្រៀមបន្តិចណាត្រង់នេះដែលនាងខ្ញុំភ្លេចដាក់រំដេងនិងខ្ញីចូលសូមបងប្អូនដាក់រំដេងនិងខ្ញីចូលលីងជាមួយផងណាចាគ្រាន់តែយើងលីងណាក្លិនរបស់គ្រឿងផ្សំគឺឈ្ងុយប្រហើរពេញផ្ទះតែម្ដងណាចាបន្ទាប់ពីឈ្ងុយហើយក្រៀមបន្តិចហើយគឺយើងដួសទុកម្ល៉េះសិនណាបងប្អូនបន្ទាប់មកគឺយើងដាក់ឆ្នាំងដាក់ប្រេងឆាឲ្យក្តៅបងប្អូនទើបយើងដាក់ជាមួយនឹងខ្ទឹមសខ្ទឹមក្រហមដែលបានចិញ្ច្រាំរួចហើយនោះចូលឆាឲ្យឈ្ងុយនៅពេលដែលខ្ទឹមរបស់យើងឈ្ងុយល្អហើយគឺយើងបន្ថែមជាមួយនឹងគ្រឿងផ្សំដែលយើងបានលីងទុកអំបញ្ញមិញនេះចូលចាចា
យើងឆាគ្រឿងផ្សំនេះឲ្យឡើងឈ្ងុយបន្តិចសិនណាបងប្អូនចាទើបយើងបន្ថែមជាមួយនឹងស្ករក្រហមសម្រាប់នាងខ្ញុំថ្ងៃនេះគឺសាច់របស់នាងខ្ញុំប្រហែលជា5គីឡូដូច្នេះនាងខ្ញុំប្រើស្ករក្រហមចំនួន5ស្លាបព្រាបាយពេញណាបងប្អូនចាហើយសម្រាប់គ្រឿងផ្សំនេះដែរគឺអាស្រ័យទៅលើចំនួនសាច់ដែលយើងបានចម្អិនណាកូរស្ករឲ្យឡើងក្រហមល្អហើយទើបបន្ថែមទឹកត្រីចាចំនួន2ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយប្រេងខ្យង1ស្លាបព្រាបាយស៊ីអ៊ីវខាប់1ស្លាបព្រាបាយចាជាមួយនឹងអំបិលខ្នុរ1ស្លាបព្រាបាយសម្រាប់អំបិលគឺកន្លះស្លាបព្រាបាយរួចហើយយើងកូរគ្រឿងផ្សំរបស់យើងនឹងឲ្យរលាយសព្វចូលគ្នាណាបងប្អូនទើបនាងខ្ញុំបន្ថែមសាច់របស់យើងនឹងចូលធ្វើផាក់ឡូវតែម្ដងណាចាគឺយើងកូរច្របល់សាច់នឹងជាមួយនឹងគ្រឿងផ្សំរបស់យើងណាដោយមិនទាន់បន្ថែមទឹកទេណាបងប្អូនព្រោះនឹងចេញជាតិទឹកពីក្នុងសាច់នឹងមកសិនណាបងប្អូនចាយើងឧស្សាហ៍កូរចុះឡើងបងប្អូនចំណុចនេះគឺយើងប្រយ័ត្នខ្លោចណាចាព្រោះយើងមិនបានបន្ថែមទឹកដូចនេះហើយយើងត្រូវប្រយ័ត្នក្នុងការកូរចាដើម្បីកុំឲ្យសាច់ខ្លោចណាចាសាច់របស់យើងចាប់ផ្ដើមស្ងួតទឹកល្អហើយឡើងក្រហមណាបងប្អូនចាប្រសិនបើយើងដាក់សាច់ភ្លាមហើយយើងបន្ថែមទឹកភ្លាមចាសាច់របស់យើងហ្នឹងគឺមិនឡើងពណ៌ក្រហមល្អទេចាបន្ទាប់មកទើបនាងខ្ញុំបន្ថែមទឹកបន្តិចណាបងប្អូនចាយើងអត់ប្រើទឹកច្រើនទេរួចហើយបន្ថែមជាមួយនឹងទឹកដូងចូលទាំងអស់តែម្ដងចាដោយបន្ថែមខ្ញីនិងរំដេងចូលផងដែរណាបងប្អូនការប៉ិតខ្ញីនិងរំដេងហ្នឹងត្រូវលីងជាមួយនឹងគ្រឿងផ្សំដោយសារនាងខ្ញុំភ្លេចទើបនាងខ្ញុំត្រូវដាក់តាមក្រោយបែបនេះណាចាកំឡុងពេលដែលទឹកផាក់ឡូវរបស់យើងពុះហើយមិនទាន់រីងគឺនាងខ្ញុំដួសទុកជំនួសមួយចានចង្កឹះដើម្បីធ្វើទឹកជ្រលក់សៀងសម្រាប់ញ៉ាំជាមួយផាក់ឡូវណាចាបន្ទាប់មកគឺយើងរំងាស់បន្តរហូតដល់រីងទឹកនិងឆ្អិនល្អចាឥឡូវនេះសាច់ផាក់ឡូវរបស់នាងខ្ញុំគឺឆ្អិនហើយសម្រាប់រយៈពេលចម្អិនគឺអាស្រ័យទៅលើចំនួនសាច់ដែលយើងបានចម្អិនណាបងប្អូនសម្រាប់សាច់ផាក់ឡូវប្រសិនបើយើងចម្អិនឆ្អិនផុយពេកក៏មិនសូវឆ្ងាញ់ទេណាបងប្អូនសម្រាប់សាច់ផាក់ឡូវនេះដែរគឺនាងខ្ញុំញ៉ាំជាមួយនឹងទឹកជ្រលក់មួយផ្នែកបងប្អូនហើយនាងខ្ញុំទុកមួយផ្នែកទៀតជាគ្រឿងផ្សំដើម្បីយកទៅខជាមួយនឹងខាត់ណាពងទានិងទឹកអំពៅជាមុខម្ហូបមួយទៀតដែលនាងខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយណាចាឥឡូវនេះយើងចូលដល់វិធីធ្វើទឹកជ្រលក់ឆ្ងាញ់ពិសេសណាគឺដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅដាក់ខ្ទឹមសខ្ទឹមក្រហមចិញ្ចាំរួចនឹងចូលឆាឲ្យឈ្ងុយចាបន្ទាប់ពីយើងឆាខ្ទឹមឈ្ងុយហើយនាងខ្ញុំដាក់សៀងដែលបានចិញ្ច្រាំរួចហើយនឹងចូលចាមួយចានចង្កឹះឆាជាមួយឲ្យឡើងឈ្ងុយបន្តិចសិនណាចាបន្ទាប់មកគឺបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំផាក់ឡូវនេះដែលយើងយកនៅពេលដែលយើងចម្អិនផាក់ឡូវនោះមួយចានចង្កឹះជាមួយនឹងទឹកម្ទេស3ស្លាបព្រាបាយបងប្អូនចូលចិត្តហឹរឲ្យបន្ថែមច្រើនជាងនេះណាជាមួយនឹងស្ករស3ស្លាបព្រាបាយចាហើយចុងក្រោយគឺនាងខ្ញុំបន្ថែមទឹកខ្មេះចំនួន2ស្លាបព្រាបាយដើម្បីឲ្យមានរសជាតិជូរផ្អែមប្រៃតិចៗឆ្ងាញ់ណាស់ណាបងប្អូនចាសម្រាប់ទឹកសៀងនេះណាសម្រាប់រសជាតិបងប្អូនអាចភ្លក់ឲ្យបន្ថែមបន្ថយទៅតាមចំណង់ចំណូលចិត្តណាចាយើងបន្ថយភ្លើងឲ្យនៅតិចៗដើម្បីរំងាស់ឲ្យទឹកឆាសៀងរបស់យើងនឹងរាងខាប់បន្តិចណាសម្រាប់ទឹកសៀងនេះដែរគឺយើងយកសៀងផ្អែមមកចម្អិនណាបងប្អូនទើបឆ្ងាញ់ចាឥឡូវទឹកសៀងរបស់នាងខ្ញុំគឺឆ្អិនហើយខាប់ល្អណាបងប្អូនចាសម្រាប់រសជាតិវិញគឺប្រៃផ្អែមជូរល្មមឆ្ងាញ់ជាពិសេសគឺមានគ្រឿងឈ្ងុយពីទឹកគ្រឿងផ្សំផាក់ឡូវទៀតផងចាបន្ថែមម្ទេសហឹរជាការស្រេចតែម្ដងណាសាច់ផាក់ឡូវរបស់នាងខ្ញុំឆ្អិនហើយចាសូមអញ្ជើញបងប្អូនមកញ៉ាំជាមួយនាងខ្ញុំទាំងអស់គ្នាណាសម្រាប់សាច់នេះគឺឆ្អិនល្មមតែម្ដងពណ៌ក៏ស្អាតរសជាតិក៏ឆ្ងាញ់ពិសេសណាចាហើយជាពិសេសប្រសិនបើយើងបានចម្អិនញ៉ាំដោយខ្លួនឯងបែបនេះមិនត្រឹមតែមានរសជាតិឆ្ងាញ់ទេគឺមាននៅអនាម័យខ្ពស់ព្រោះយើងសម្អាតបានយ៉ាងល្អណាបងប្អូនប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និង subscribe channel ឲ្យនាងខ្ញុំផងណា
សម្រាប់សាច់ផាក់ឡូវនេះបងប្អូនណាអាចញ៉ាំជាមួយទឹកជ្រលក់ក៏បានហើយបន្ថែមជាមួយនឹងជ្រក់ល្ហុងទៀតរឹតតែពិសេសចាបងប្អូនអាចទស្សនានៅវីដេអូរបៀបនៃការធ្វើជ្រក់ល្ហុងឲ្យស្រួយឆ្ងាញ់ហើយទុកបានយូរនៅក្នុង Channel របស់នាងខ្ញុំបានណាសម្រាប់សាច់ផាក់ឡូវមួយចំនួនទៀតខ្ញុំនឹងបង្ហាញវិធីខជាមួយនឹងបន្លែខាត់ណាជាមួយនឹងពងទានិងទឹកអំពៅនៅវីដេអូក្រោយណាបងប្អូនចាជួបគ្នានៅវីដេអូក្រោយទៀតណាអរគុណជម្រាបលាចា